បើពោលដោយសភាវៈក៏ប្រកាសច្បាស់ជាងរូបដតីដតីនានាបាទនឹងយើងបានឃើញហើយយើងបានឃើញលោកធាតុហើយមែនទេទីណាក្នុងលោកធាតុមានភ្នំព្រះសុមាមែនទេទីណាមានភ្នំចក្រវាលមានជំពូទ្វីបមែនទេទីណាមានទ្វីបទាំង4បាទបពេវិទេហទ្វីបបពៈវិទេហទ្វីបមានបាទអមោគូយានទ្វីបបាទនៅខាងលិចនេះហើយនៅឧត្តរក្រៅទ្វីបនៅខាងជើងមែនទេទីណាហើយយើងឃើញផ្ទៃបាទផ្ទៃបថវៃបាទពីថតវៃដែលជាដីនោះបាទបੰសុបថវៃនោះហើយនឹងបាទហើយនឹងសិលាបថវៃនឹងគឺធំបបិនណាទៅមែនទេទីណាបាទដែលកប់ទៅដោយរណ្ដៅនៃពពួកសត្វនរកនឹងឯង8រណ្ដៅបាទចាប់តាំងអំពីបាទចាប់តាំងអំពីរយៈខាងក្រោមផ្ទៃនៃចម្ពូទ្វីបបាទ 15,000 យោជន៍ទៅជាលំដាប់ជាលំដាប់រហូតដល់ចប់នឹងផ្ទៃនៃសិនីសិលាបថាវៃយើងឃើញទេណាបាទយើងឃើញព្រះច័ន្ទបាទយើងឃើញព្រះអាទិត្យបាទយើងឃើញឋានដូចជាឋាននាគបាទដូចជាឋានគ្រុឌដូចជាឋានយៈដូចជាចាតុមមហារាជិកាបាទបន្តបតបទៅតាវតឹងយាមាតុសិតបាទនិមិត្តនរដីបរៈនិមិត្តវសវតីបាទទេវតាចន្ទទី6រហូតដល់ព្រំបាទ16ចន្ទណាទីណាហើយឆ្លងរហូតដល់អរូបព្រំអានឹងវាអត់រូបវិញយើងកុំនិយាយមែនទេទីណានៅក្នុងលោកធាតុតើភ្នំព្រះសម័យធំប៉ុណ្ណាទៅដែរឃើញទេអត់ដែរឃើញទេបើលឺធ្លាប់ដែរលឺគេនិយាយបាទហើយភ្នំកៃលាស់ឯងធំធេងណាស់នេះគឺជាព្រះតម្រាស់របស់ព្រះដ៏មានព្រះភិយឬព្រះអង្គលោកទ្រង់សម្ដែងក៏ប៉ុន្តែធំបបិននឹងមានអីក្រៅអំពីមហាភូតរូបមែនទេណាបាទបើគ្មានមហាភូតរូប4ទេមានភ្នំព្រះសុមេរនឹងមកពីណាមែនទេណាមានភ្នំចក្រវាលនឹងមកពីណាតោះនេះទេណាអញ្ចឹងបានលោកថាបើនេះរឿងមហាភូតរូប4បើពោលដោយសន្តានធំណាមែនមកនិយាយយើងបន្តិចបន្តួចមេតប៉ុណ្្នឹងតិចតួចណាស់បើយើងប្រៀបធៀបជាមួយនឹងភ្នំព្រះសម័យហ្នឹងតូចតូចខ្លាំងណាស់ប្រមាណមិនបានទេដាប់តននេះទៀតណាក៏ប៉ុន្តែដែលយើងរាល់ថ្ងៃនេះក៏ជាមហាភូតរូបភ្នំព្រះសម័យហ្នឹងក៏មហាភូតរូបដែរបាទដាប់តនទៀតណាហើយបើសិននិយាយដោយសភាវៈគឺប្រកាសច្បាស់តែម្ដងមហាភូតរូប4ហ្នឹងអញដូចជាបថវៃដូចជាអឡារិករូបប្រកាសច្បាស់ណាស់ទីណាគឺជារូបមួយដែលគ្រប់គ្រាតលះដឹងណាស់ដាប់តន្តិទីណាស់ដាប់តន្តិបាទនឹងឯងបាទដូច្នេះព្រះអង្គលោកទ្រង់បញ្ជាក់យ៉ាងនឹងសរុបនៅមហាភូតរូបទាំង4ហ្នឹងចង់បង្ហាញឲ្យប្រគុណម្ចាស់មានសតិនិងបញ្ញាដឹងនៅមហាភូតរូប4តាមសេចក្តីពិតពីព្រោះកាលណាមិនដឹងតាមសេចក្តីពិតទេប្រកាសជាវិលេងល្បិចដាក់យើងហើយយើងមិនអាចដឹងបានទេណាទៀតណាបាទមហាភូតរូប4នេះមានល្បិចខ្លាំងណាស់បាទដូចជាខ្ញុំបកករណាខ្ញុំបានពិតដូចពិតពុទ្ធកាចំពោះប្រគុណម្ចាស់ហើយអំបញ្ញមិញនេះថាបាទទឹកសោះក៏ប៉ុន្តែមហាភូតរូប4នឹងឯងធ្វើល្បិចឲ្យទៅជាត្បូងឲ្យទៅជាពេជ្រមែនទេរាល់ថ្ងៃដណ្ដើមគ្នាទៅវារឿងហ្នឹងបាទហ្នឹងណា
ដោយសារល្បិចរបស់មហាភូតរូបបាទជាដីសោះក៏ប៉ុន្តែមហាភូតរូប4ចេះស្ពិនភ្នែកបាទបោកបញ្ឆោតលេងល្បិចឲ្យទៅជាមាសឲ្យទៅជាប្រាក់បាទនឹងអាស្រ័យដោយមហាភូតរូប4នេះឯងបាទធ្វើបាទធ្វើអីធ្វើរូបនឹងឲ្យមានពើក្រហមទៅនឹងបាទឲ្យមានពើលឿងទៅឲ្យមានពើស្វាយទៅពើខៀវទៅចម្រុះទៅជាពើធម្មជាតិទៅយើងចាប់អារម្មណ៍ទៅលើទាំងអស់នឹងក៏ប៉ុន្តែសត្វតល្បិចរបស់មហាភូតរូបដូចជាពើលឿងនេះបើអត់មានមហាភូតរូបលឿងនឹងមកពីណាអត់ទេមែនទេទេណាពើខៀវពើសអស់នឹងបើអត់មានមហាភូតរូបទេអត់ទេអត់មានពើនឹងទេក៏ប៉ុន្តែវាតាក់តែងបាទវាមានបញ្ចេញនៅលក្ខណៈរបស់វាដែលលក្ខណៈគ្រប់គ្រៀតរឹងរឹងបាទក្តៅក្តៅបាទជ្រៀងជ្រៀងតឹងតឹងវាអត់បង្ហាញលក្ខណៈនឹងឲ្យដឹងទេវាបញ្ចេញពើមកស្រស់ឲ្យញឹមបាទឲ្យយើងនឹងឯងប៉ែតតៃទៅចង់បានទៅងប់ជ្រប់ទៅត្រេកអរទៅដូច្នេះឲ្យឃើញនឹងលក្ខណៈរបស់វាយើងអត់ឃើញទេនឹងហើយវាលេងល្បិចអញ្ចឹងហ่ะដាប់តន់ទេស្ដាប់បានទេទៀតណាបាទនឹងឲ្យឃើញទុះរបស់មហាភូតរូបបាទនឹងហោបាទនៅក្នុងអត្ថកថាចាស់លោកធ្វើសេចក្តីប្រៀបធៀបថាមហាភូតរូប4ដូចយៈប្រុសយ៉ាងហ្នឹងបាទដូចយៈទេណាដូចយៈបាទយៈវារមែងចូលទៅក្នុងវត្ថុណាឬចូលទៅក្នុងសត្វណាហើយបាទវាចូលរូបវាថាយើងចូលរូបទេណាបាទហើយយើងទៅខ្វេះកកាយមើលរូបថាតើវានៅកន្លែងណាឃើញទេទេណាឃើញទេបាទដូចយើងថាខ្មោចចូលអីហ្នឹងទេណាហើយយើងទៅមើលតើវាមើលទៅឃើញខ្មោចវានៅជ្រុកកន្លែងណានៅគៀនកន្លែងណាខាងក្រៅឬក៏ខាងក្នុងឃើញទេអត់ឃើញទេយ៉ាងណាមហាភូតរូប4ដូចគ្នាបាទគឺវាសន្ធិដ្ឋនៅក្នុងរូបណាហើយមើលមិនឃើញទេបាទវាចូលទៅក្នុងរូបដតៃមិនអាចយើងឃើញនៅមហាភូតរូបថានៅត្រង់កន្លែងនេះនៅត្រង់កន្លែងនោះអត់ឃើញទេវាចេះលាក់ខ្លួនវាមើលមិនដឹងក៏ប៉ុន្តែទោះជាលក្ខនឹងប្រពន្ធណាក៏ដោយមិនកំបាំងជាមួយនឹងបញ្ញាចក្ខុរបស់ព្រះសម្មាសម្ពុទ្ធេណាទៀតណាដល់ព្រះអង្គលោកឃើញច្បាស់លោកបាបញ្ជាក់ប្រាប់យើងថាណែរបៀបនេះអាការៈប្រកបរបៀបនេះអានឹងបថវ័យហើយបាមានការរួងទ្រជាអាការៈប្រកបអានឹងបថវ័យហើយនឹងព្រះអង្គលោកបើកកោកកាយបាបង្ហាញឲ្យយើងឲ្យដឹងពេលណាប្រកាសឲ្យដឹងទាំងអស់គ្នាឲ្យដឹងស្គាល់មុខវាថានឹងបថាវិញនឹងបាតេជោនឹងវាយនឹងវាយោបាព្រះអង្គលោកប្រាប់ហើយបាទឬក៏ដូចជាអីទៀតបាទឬក៏ដូចជាយៈខេណីដូចជាបីសាចបាទដូចជាបីសាចអញ្ចឹងបើឃើញបីសាចខ្លាចទេទីណាខ្លាចទេស្គាល់បីសាចដែរអេដូចមិនដែលឃើញផងបាទបាទឃើញធ្លាប់តែលឺយាយយាយតាតានិយាយទៅឆោតខ្ញុំក៏អត់ដែលឃើញទេបាទបីសាច់ក៏តែគាត់តែលឺឈ្មោះដូចចង់ខ្លាចទៅហើយមែនណាបាទបែបអាក្រក់ហើយបាទណាទីណាមិនល្អប្រាថ្នានឹងចង់មើលទេក៏ប៉ុន្តែមហាភូតរូបនឹងវាជាបីសាច់មែនវាដឹងថាកាលណាចេញខ្លួនវាចំពោះទៅបណ្ដោយមនុស្សរត់ដាច់ក្បាលដាច់កន្ទុយហើយមិនចង់ជួបមិនចង់ប៉ែតតៃទេអញ្ចឹង
តណែងខ្លួនវឹបតែម្ដងឃើញហ៎តណែងខ្លួនយ៉ាងម៉េចពើពើសស្អាតមាត់ខៃមកបាទហើយបើថាដាក់ចំោះដាក់មាត់មកភ្នែកមកដៃជើងមកម៉េចលេងបីសាច់ឬក៏អត់បីសាច់ឈប់បីសាច់ហើយបាទឃើញទេទីណាបាទហ្នឹងឯងចេះបន្លំអញ្ចឹងទេណាវាបន្លំអញ្ចឹងក៏ប៉ុន្តែបន្លំហ្នឹងបន្លំបានតែជាមួយនេះណាបាទមួយជាមួយពួកចោតជន់ដែលងងខ្លៅទេជាមួយប្រគុណម្ចាស់អីអត់ផ្លូវទេបីសាច់ឯងជាមួយលោកតាអីហ្នឹងអត់ទេជាមួយលោកយាយអីអត់ទេណាទេណាក៏ប៉ុន្តែចាញ់បោកខ្លះដែរទេណាបាទចាញ់ដែរបាទហ្នឹងវាប្រឡំអញ្ចឹងទេណាវាប្រឡំអញ្ចឹងបានថានឹងព្រះសម្មាសម្ពុទ្ធអរលោកសើរើលោកសើរើដើម្បីឲ្យប្រគុណម្ចាស់ភ្ងាឡើងឲ្យលោកតាលោកយាយបងប្អូនប្រុសស្រីនឹងឯងដឹងនៅមហាភូតរូប4នឹងឯងតាមសេចក្តីពិតតន្តិទីនេះតន្តិណាទីណានឹងឯងល្បិចរបស់មហាភូតរូបបាទដូចជាគូស្លុតបាទគូជិនណាយបាទនៅមហាភូតរូប4ទាំងអស់នឹងគឺព្រះអង្គទ្រង់សម្ដែងឲ្យយើងនឹងឯងបាទមានការដកនៅសេចក្តីអាល័យចេញអំពីមហាភូតរូបគឺការដកចេញអំពីបញ្ចខន្ធនេះឯងដាក់បានទេណាមានរូបខន្ធនឹងឯងជាដើមក៏ប៉ុន្តែដើម្បីនឹងដកឲ្យដាច់ប៉ិតតែម្ដងវាតលព្រះអង្គលោកបង្ហាញបន្តិចម្ដងបន្តិចម្ដងនៅខន្ធនឹងឯងរូបខន្ធវេទនាខន្ធបាសញ្ញាខន្ធសង្ខារខន្ធនិងវិញ្ញាណនិញ្ញាណខន្ធអញ្ចឹងស្ដាប់តន់បានទេយល់ទៅរឿងមហាមហូតរូបដែរបាទយល់ហើយយើងបាន4ហ្នឹងហើយទេណាបាទហើយបងប្អូនលោកសំដែងនៅក្នុងសង្ឃយុត្តនិកាយវិញចា៎នៅក្នុងសតន្តៈបៃដកសង្ឃយុត្តនិកាយសលាយយតនវៈព្រះអង្គទ្រង់សំដែងនៅក្នុងអសីវិសវៈបាទលោកគ្រូក៏ធ្លាប់សំដែងណាអសីបាទអសីវិសសោតបាទព្រះអង្គលោកទ្រង់សំដែងអំពីអសេរពឹស4យ៉ាងមែនទេណាធ្លាប់លឺហើយណែនទេណាហ្នឹងលោកគ្រូក៏ធ្លាប់សំដែងនឹងព្រះសម្មាសម្ពុទ្ធព្រះអង្គលោកទ្រង់សំដែងនៅក្នុងសោតនឹងបាទអដ្ឋកថាបាទព្រះអរហន្តទាំងឡាយលោកចារឹកបាទពុទ្ធបច្ចណៈនឹងឯងនៅក្នុងសង្យុត្តនិកាយបាទសលាយតនវៈអង្គកាលនោះសម័យនោះគឺព្រះសម្មាសម្ពុទ្ធព្រះអង្គគង់នៅវត្តឈិតពន្ធបាទដែលជាអារាមរបស់អនាថបណ្ឌិកសេដ្ឋីបាទហើយព្រះអង្គទ្រង់ហៅភិក្ខុយ៉ាងច្រើនមកបាទលោកហៅមកព្រះអង្គលោកទ្រង់ត្រាស់សម្ដែងថាមនាលភិក្ខុទាំងឡាយអសេរពឹសបាទអសេរពឹសនឹងឯងមាន4យ៉ាងអសេរពឹសនឹងឯង4មាន4មានតែកជះខ្លាំងណាស់មានពឹសបាទដល់ពន្លឹកបាទបាទដីថាអសេរពឹស4ហ្នឹងស្លូតឬអាកាចកាចណាស់ហើយមានមរិទ្ធិរិទ្ធិទៀតបាទខ្លាំងខ្លាដែលយើងមិនអាចកំចាត់បានទេហ្នឹងព្រះអង្គលោកទ្រង់សំដែងហ្នឹងថាអសេរពឹស4ហ្នឹងឯងមានតែកជះខ្លាំងខ្លាណាស់មានពឹសបាទដល់ពន្លឹកបាទនៅពេលនឹងឯងមានបុរសម្នាក់បាទបុរសម្នាក់នឹងឯងដើរមកបាទជាបុរសដែលជាបុរសចង់រស់ណាទេណាមិនយល់បុរសចង់ស្លាប់ទេបុរសចង់រស់បាទប្រាថ្នារស់មិនប្រាថ្នាស្លាប់ទេហ
ើយចង់តែបាននៅសេចក្តីសុខមិនចង់បានសេចក្តីទុក្ខទេប្រាថ្នានៅសុខខ្ពើមនៅទុក្ខបាទដើរមកដើរមកគឺដើរយ៉ាងម៉េចថាដើរមកប្រគៀកនិនៀលជាមួយនឹងអសេរពឹសទាំង4នឹងឯងក៏ប៉ុន្តែនៅពេលនោះមានបុរសម្នាក់ណាបុរសអ្នកដតីហ្នឹងឃើញប្រាប់ថាណែមនីបុរសអសេរពឹស4នេះឯងបាទមានតែកចេះនឹងឯងខ្លាំងក្លាណាស់បាទមានពឹសហ្នឹងដល់ពលឹកណាស់បាទដូច្នេះអ្នកឯងត្រូវប្រយ័ត្នប្រយែងត្រូវឲ្យក្រោកនឹងឯងតាមសំគួរពេលឲ្យវាក្រោកទៅក្រោកឲ្យតាមសំគួរណាបាទពេលឲ្យវាដេកត្រូវឲ្យដេកតាមសំគួរបាទពេលណាឲ្យវាបរិភោគមហូបអាហារបាទត្រូវឲ្យវាបរិភោគតាមសំគួរត្រឹមត្រូវប្រយ័ត្នប្រយែងបាទសូម្បីតែពេលងូតទឹកនឹងឯងក៏ប្រយ័ត្នប្រយែងវាឲ្យតាមកាលដ៏សមគួរត្រឹមត្រូវបាទនឹងអ្នកដតីនឹងឯងពោលប្រាប់បុរសហ្នឹងដែលប្រាថ្នារស់មិនចង់ស្លាប់ហ្នឹងឲ្យដឹងថាអសេរពឹសហ្នឹងអ្នកឯងបាទប្រតិបត្តិនៅក្នុងពោះទាំង4នឹងឯងបាទប្រយ័ត្នប្រយែងជាទីបំផុតបាទសូម្បីតែឲ្យក្រោកក្តីសូម្បីតែងូតទឹកក្តីសូម្បីតែឲ្យបរិភោគក្តីសូម្បីឲ្យចូលដេកក្តីគឺឲ្យតាមបាទការសំគួរហើយកាលណាបើសិនជាក្នុងចំណោមអសេរពឹសទាំង4នឹងណាមួយវាខឹងហើយហ៎ប្រកាសជាអ្នកនឹងឯងទទួលនៅសេចក្តីស្លាប់ឬសេចក្តីទុកស្មើនឹងមកនឹងស្លាប់ហើយមិនបាច់ចាំវាខឹងទាំង4ទេណាទីណាឲ្យតែណាមួយដែលវាខឹងគឺអ្នកឯងបរោះអ្នកឯងនឹងឯងគឺត្រូវទទួលគ្រោះថ្នាក់គឺសេចក្តីស្លាប់បើវាមិនស្លាប់ទេវាស្ទើរចិត្តនឹងស្លាប់មនាលអ្នកដល់ចម្រើនដូច្នេះកិច្ចណាដែលអ្នកត្រូវធ្វើអ្នកចូលធ្វើកិច្ចនោះចុះនេះសេចក្តីផ្ដាំផ្ញើរបស់បរោះដតីនឹងឯងទៅលើបរោះនឹងបាទដែលបាទប្រគៀកនានាចិត្តស្និទ្ធជាមួយនឹងមហាភូតរូប4នឹងឯងអាសេរពឹសទាំង4ផងលើសំដែងនឹងថាអាសេរពឹសទាំង4នេះគឺមហាភូតរូបនឹងឯងដាប់តន់ទេទីណាបើសិនជាឲ្យប្រគុណម្ចាស់ឲ្យទៅពនាលជាមួយនឹងអាសេរពឹសទាំង4ហ៊ានទេអូយបែបមិនហ៊ានទេហ្មងទីណាក៏អត់ដឹងថាអាសេរពឹសនឹងគឺអាសេរពឹសคล้ายអាមែនទេគឺមហាភូតរូប4បាទមហាភូតរូប4អាត្មាហ៊ានបាទអាត្មាហ៊ានដនីលអាត្មាហ៊ានស្រេចស្នាលក៏ប៉ុន្តែអសេរពឹសបាទវាក្រាន់តែចឹកឲ្យស្លាប់មកផ្លេតបាទឬក៏ទទួលសេចក្តីទុកទេប្រគុណម្ចាស់ហ៊ានទេក៏ប៉ុន្តែបើមហាភូតរូបដែលវាចឹកងប់បាទវេទនានៅក្នុងសង្សារវដ្តរទីបំផុតអានឹងទៅជាហ៊ានវិញបាទនឹងព្រះសម្មាសម្ពុទ្ធលោកព្រះអង្គលើឃើញបង្ហាញឲ្យឃើញទោសនៃការដែលមិនដឹងគឺអវិជ្ជាអញ្ចឹងបានជាទាំងប្រគុណម្ចាស់ទាំងខ្ញុំបកករណាខ្ញុំបាទទាំងលោកតាលោកយាយបងប្អូនប្រុសស្រីទាំងអស់គឺយើងនាំគ្នាមកសិក្សានៅពុទ្ធវចនៈឲ្យយល់ហើយប្រតិបត្តិតាមចម្រើននៅបញ្ញាដើម្បីឲ្យឃើញឆ្លោះបញ្ចាំងឲ្យឃើញថាតាមមហាភូតរូប4ហ្នឹងឯងពិតជាអសេរពឹសដូចជាព្រះអង្គលោកទ្រង់សម្ដែងដែរឬទេមែនទេទៀតណាហ្នឹងលោកទ្រង់សម្ដែងណាទៀតណាហោយើងមើលដូចជារាល់ថ្ងៃដែលវាត្រួតត្រង់នៅអត្តភាពនេះបានបើគ្មានមហាភូតរូប4ទេមានទេរូបរាងកាយនេះមានទេអត់មានទេក
ក៏ប៉ុន្តែសួរលោកយាយមើលថាស្រួលទេថ្ងៃនេះអត់ស្រួលទេលោកគ្រូអើយព្រឹកឡើងក្រោកមកអត់មានធ្វើអីសោះលេងវាកាច់ចកេះអាយងើបអត់រួចបាទហ្នឹងហើយអូយលោកគ្រូអើយក្នុងពោះនោះឯងក្តៅឲ្យកកបាទមិនដឹងណាដូចមានដុំដែកអញ្ចឹងនៅខាងក្នុងហ្នឹងអូលោកគ្រូអើយដូចវាសៀតណាកន្លែងឆ្អឹងជំនីសឹងដកទាំងហើមអត់ចង់រួចអូលោកគ្រូអើយវាក្រិចកកថ្ងៃហ្នឹងបាទគឺថាដូចវាវាអត់មានលឺសូរថាស្រួលអីបន្តិចសោះបាទលោកគ្រូអើយងើបម្ដងសឹងថាដាច់ហើយចកេះស្ទើរតែលបោតហើយក្បាលជង្គង់នេះវាឈឺណាស់បាទដូចថាមួយថ្ងៃមួយថ្ងៃវាឃើញតែជួបគ្នាឃើញតែមុខជូរដាស់តែគ្នាតែរឿងទាំងអស់នឹងមកអំពីអីថាមកអំពីមហាភូតៈរូបនេះឯងវាអត់ត្រូវវាខឹងបាទវាយើងផ្គត់គង់ឲ្យវាវាអត់ត្រឹមត្រូវដាប់តាន់ដែរអបកត់គង់នៃអាសេរពឹសមួយបាទអាសេរពឹសមួយគេតោះចិត្តឃើញទេគប់គង់អាសេរពឹសឯណោះអអាមួយគេថាខ្ញុំឃ្លានហើយហ្អន្លៃតបកត់គង់អាមួយដែលកំពុងឃ្លាននោះអានេះគេថាខ្ញុំត្រូវការងូតទឹកអូតឲ្យអានោះឲ្យអឯណាឲ្យអានេះកំពុងបិចុកឲ្យអានេះហូបឯណាទៅរត់ទឹកឲ្យអានោះអាមួយគេប្រាប់បាត់ងុយដេកហើយទៅងុយដេកនឹងស្អាតបាននេះទេណាបាទនឹងបានថាយើងផ្គត់គង់ឯណាបានគ្រប់គ្រាន់លោកឯងមកតំបោឯណោះហើយយើងមានតែម្នាក់ឯងបាទគ្រប់គ្រាន់ការប្រើប្រាស់របស់អសិរពឹសទាំង4នឹងបានទេអត់បានទេដូច្នេះអ្នកណាមួយហ៊ានអះអាងថាអីទេខ្ញុំបំរើវត្តឲ្យវាខឹងបានអះអាងបានទេអត់បានទេប្រគុណម្ចាស់ត្រូវណាទេណាត្រូវឲ្យដឹងថាមិនអាចផ្គត់គង់វាបានទេដាប់តាន់ទេត្រង់ដែលមិនអាចផ្គត់គង់វាបាននឹងឯងបានតែលៀកលៀកឆ្លាស់ចង្កេះនោះហ៎លៀកលៀកក្តៅពោះលៀកលៀកជួយក្បាលជង្គង់លៀកលៀកថ្លោកកណាស់ស្អាបាននេះបាទនឹងឯងរឿងទាំងអស់ហ្នឹងគឺមកអំពីយើងនឹងឯងប្រណាក់ប្រណាំងជាមួយនឹងមហាភូតរូប4ដែលជាអាសេរពឹសហ្នឹងឯងមិនបានគ្រប់គ្រាន់តាន់ពេលវេលាតាមសំសំគួរស្អាបាននេះទេណាអញ្ចឹងអត់មានពេលទេអត់មានពេលណាដែលយើងបំរើវាឲ្យបានគ្រប់គ្រាន់អត់ទេទេណាបើសិនជាបំរើវាសឹងនឹងស្លាប់សឹងនឹងរស់ហើយរស់តែខ្លួនឯងសម្រាប់មិនបានហើយនៅតែមិនគ្រប់គ្រាន់នៅការប្រើប្រាស់របស់វាទេអញ្ចឹងខំបំរើយ៉ាងណាទៀតណាទៀតណាត្រូវខំបំរើតទៅទៀតឬក៏ត្រូវតែល្មិចរត់ចាញ់ហ៎រត់ចាញ់ហ៎រត់ចាញ់ហ៎អើរត់ចាញ់មុខទៅវាតាមហើយបាទតោះនេះទៅណាអញ្ចឹងចាំមើលវាដេកលក់ទ្រូបួសិនណាទៀតណាបាទហ្នឹងហ៎ទាំង4នឹងថ្នាក់ថ្នមវាឲ្យល្អទៅឲ្យវាដេកលក់សឹមសឹមសឹមទៅយើងដកដៃបន្តិចបន្តិចម្ដងបាទវានៅវាន់ពេញតែខ្លួនយើងទាំងឯងអាមួយនោះវាន់កកយើងទៅនោះមកពាក់មកលើក្បាលមកសញ្ញុងអាប្រពេលនឹងអាប្រពេលចេញមកលើកណ្ដាលក្បាលយើងថាអូអានឹងមកកត់ល្អណាស់បាទហើយអាមួយទៀតបាទវាវាន់ដៃយើងទៅមកមួយមកពាក់តង់ទៅជាមកវាតម្លាក់អាប្រពេលវាក៏ហោមកអូអានឹងតាំងហ៊ូបាទបាទនឹងដល់បាននេះទេណាអូមិនតាំងហ៊ូទេទុំហ៊ូបាទបាទដល់បាននេះទេណាបាទនឹងហើយយើងអត់ទេបាទហោអាមួយទៀតបាទវាន់បាទវាន់ជើងយើងវាន់ជើងយើងវាន់រហូតដល់ចង្កេះបាទប្រពេលវានឹងតម្លាក់ចំកន្លែងកកតម្លាក់មកអូអានឹងមកបន្តោងបាទនឹងយើងវាត្រេកអរនឹងអញ្ចឹងបាទត្រេកអរនឹងអញ្ចឹងមាននឹកឃើញថាសេរពឹសណាក៏ប៉ុន្តែដល់តែវាធ្វើឲ្យឆ្លោះចង្កេះធ្វើឲ្យក្រិចចង្កេះ
នៅតែមិនដឹងថាវានឹងទៀតណាតែបានទេទេណាក៏ប៉ុន្តែព្រះសម្មាសម្ពុទ្ធលោកបង្ហាញលោកប្រាប់លោកប្រាប់ហើយលោកសំដែងប្រាប់ឲ្យថានឹងអសេរពុទ្ធទេទោះជាអ្នកឯងផ្គត់ផ្គង់ដល់ឋានៈណាកម្រិតណាក៏វាអត់មានជាអ្នកដឹងគុណអ្នកដែរដូច្នេះមានតែព្រះសម្មាសម្ពុទ្ធប្រាប់ថាឲ្យកិច្ចចេញដាប់តន្តទេទេណាកិច្ចចេញព្រះអង្គលោកឲ្យកិច្ចចេញកុំនៅបំរើកុំនៅបំរើវាបំរើយ៉ាងណាក៏អត់វាជាអ្នករមិលគុណវាអ្នកមិនដឹងគុណទេតែខឹងវាចឹកហើយវាខំហើយកាលណាវាខំប្រកបជាស្លាប់ហើយស្លាប់បានទេទេណាយល់អវ៉ាតរបស់ព្រះអង្គលោកសំដែងទេយល់ទេអញ្ចឹងបំណងព្រះអង្គឲ្យយើងនៅបំរើមហាភូតរូប4ដែលជាអសេរពឹសឬក៏ត្រូវដែលកិច្ចចេញកិច្ចចេញណាទេណាសន្សំសន្សំទៅគាត់តែកុំឲ្យកិច្ចទាំងលំញលំងលំមកកុំាកុំឲ្យកិច្ចទៅរួចកន្លែងណាផ្ដេសផ្ដាសវាអាចោវាស្ទាក់តន់អស់អាសន្នជួយធំហើយបាទគឺអញ្ចឹងថ្នាក់ធ្នមវាឲ្យវាមើលតាមស្រួលបាទនឹងចេញបន្តិចម្ដងបន្តិចម្ដងបើចាំបើថាឥឡូវបើថាអស់ដាច់កន្ទុយផ្ទៃអីដាក់លេខ1តែម្ដងឲ្យលឿនណាណៃណាទៀតណាក៏ប៉ុន្តែប៉ុណ្ណឹងមិនតាន់ទៀតបាទយើងភ័យហ៎ដល់តែលើបុរោះនឹងនិយាយអញ្ចឹងទៅបុរោះដែលអ្នកខ្លាចស្លាប់នឹងឯងមិនប្រាថ្នាស្លាប់នឹងឯងបាទចង់រស់នឹងឯងមានសេចក្តីភ័យតក់ស្លុតណាភ័យតក់ស្លុតពីរឿងអាសេរពឹសពីព្រោះអ្នកដតេនឹងឯងបានប្រាប់ដឹងថាអូអាសេរពឹសមែនហ៎ដូចជាភ័យចាប់ភ័យហ៎ដល់លភ័យទៅក៏រោគទីកន្លែងរត់មែនដូចជាប្រគុណម្ចាស់លោកតាលោកយាយបាននិយាយមិញថាត្រូវរត់កាញ់ត្រូវរត់ចាញ់ត្រូវគេចចាញ់ក៏ប៉ុន្តែរត់គេចនឹងឯងបរោះនឹងឯងរត់គេចទៅក្នុងទីផ្ដេសផ្ដេសផ្ដាស់មិនទៅខាងណាមិនទៅខាងណីទេបាទដល់ទៅកន្លែងទីផ្ដេសផ្ដាស់ទៅឯណាអាមកអាសេរពឹសទាំង4នោះវាដេញតាមចុះវាភ្ញាក់វាអត់អ្នកបំរើវាធ្លាប់តែយើងបំរើដល់អត់ឃើញយើងមិនមានតាមអញ្ចឹងណាបើវាធ្លាប់យើងបំរើបាទក៏ប៉ុន្តែយើងនេះពឹតសម្បើមហើយរត់ប្រឹងសម្បើមហើយបាទមិនមែនមានត្រឹមតែអសេរពឹសទេលោកថាពេជ្ឈឃាត5បាទជាសត្រូវសាហាវបាទដាច់ខាតជាមួយនឹងអ្នកឯងនឹងឯងដេញតាមពីក្រោយខ្នងតទៀតបាទមានបាទមានពេជ្ឈឃាត5ដេញតាមតទៅទៀតបាទនឹងពេជ្ឈឃាតទាំង5នឹងគឺថាអញទៅតាន់អាឯងនៅត្រង់កន្លែងណាសម្លឹកត្រង់កន្លែងនឹងកាត់កកត្រង់កន្លែងនឹងអូយបើសិនជាយើងវិញភ័យយ៉ាងណាទេរត់ឡើងឃើញតែគេតាម5នាក់អញ្ចឹងណាភ័យទេទីណាភ័យទេភ័យហើយបើថាលុយច្រំក៏លុយដែរមែនទេណាល្ងើកភ្លើងបន្តិចទួចក៏ត្រូវតែបោះពួយដែរក៏មកឲ្យវាដេញតាមតាន់កាលណាវាតាន់មុខតែស្លាប់ហើយពីព្រោះបរោះនឹងគឺបរោះប្រាថ្នានឹងរស់មិនប្រាថ្នាស្លាប់ទេបាទហើយអាពេជ្ឈឃាតទាំង5នឹងដឹងស្អីទេទីណាដឹងអីទេគឺឧបាទានខណ្ឌ5រូបោបាទបាទានខណ្ឌវេទនុបាទានខណ្ឌបាទសញ្ញោបាទានខណ្ឌសង្ខារូបាទានខណ្ឌនិងវិញ្ញាណណោបាទានខណ្ឌដាប់បានទេខណ្ឌ5នឹងឯងគឺជាពេជ្ឈឃាតអូពេជ្ឈឃាតសត្រូវនេះសត្រូវកាប់មុខហើយជាមួយនឹងយើងឃើញកន្លែងណាកាប់កន្លែងហ្នឹងឃើញកន្លែងណាសម្លាប់កន្លែងហ្នឹងក៏ប៉ុន្តែនៅពេលនេះយើងអត់តាន់ដឹងថាវាជាពេជ្ឈឃាតទេមែនទេទេណាបាទមានប្រាក់មានធនមានរបស់របរអីបន្តិចទួចធ្វើបុណ្យកុសលប្រាថ្នាតែឲ្យខ្ញុំបាននៅពេជ្ឈឃាតទាំង5ទៀតបាទបាទ
នឹងក៏ប៉ុន្តែអត់ដឹងថាវាសម្លាប់ទេណាទីណាបាទដូចជាលោកគ្រូក៏លើកពីរឿងថាយើងឧទ្ទិសបុណ្យកុសលដល់វិញ្ញាណខណ្ឌក៏អត់ដឹងថានឹងសត្រូវកាប់មុខជាមួយយើងសោះបាទតាបាទនេះទីណាគឺតន់កន្លែងណាសម្លាប់យើងកន្លែងហ្នឹងបាទអញ្ចឹងភ័យទេបរិះនឹងភ័យទេទីណាភ័យទេអូភ័យណាស់ឯណាអសេរពឹសទាំង4ឯណាភ័យពីរឿងអបិជ្ជាទាំង5ដើរតាមកិតដេញតាមកិតពីក្រោយខ្នងប៉ុណ្ណឹងមិនតន់អស់ទេបាទនៅអាមួយនោះទៀតវាស្កាត់នៅខាងមុខឯណោះបាទអានោះយាដើរចាំតើថាដល់ដល់ភូតែម្ដងមានអាមួយទៀតចាំនៅខាងនៅកណ្ដាលផ្លូវស្កាត់មុខនៅណោះអូយដូចហេតុបើសិនជាយើងវិញអេរត់នឹងជារត់ទៅណាទេនេះមែនទេណាភ័យហើយលោះព្រលឹងហើយបាទនឹងអាស្កាត់មួយនឹងគឺនុនតរិកៈសេចក្តីត្រេកអរសេចក្តីពេញចិត្តសេចក្តីប្រាថ្នាសេចក្តីងប់ជ្រប់រាល់ថ្ងៃដែលប្រគល់ម្ចាស់បាទពេញចិត្តប្រាថ្នារីករាយនៅក្នុងរូបសម្លេងផ្លែនរស់ផលតពៈអត់ដឹងថានឹងអ្នកស្កាត់ផ្លូវណាចាំតែសម្លាប់កាប់យើងតានៅតាមផ្លូវហ្នឹងអានឹងស្ទាក់ពីមុខឯណោះបាទចាំតែទៅដល់គឺបាទសំពងយើងក៏សម្លាប់យើងហើយណាទីណាដូចេះការភ័យរបស់បុរសនេះមានច្រើនណាស់ឯណាភ័យចំពោះអសេរពឹសទាំង4ឯណាភ័យចំពោះបាទចំពោះចំពោះពេជ្ឈឃាតទាំង5ឯណាភ័យជាមួយនឹងអាពេជ្ឈឃាតមួយទៀតលើស្ទាក់ផ្លូវខាងនោះបាទរត់គេចចុះគេចឡើងទៅរត់គេចចុះគេចឡើងទៅទៅដល់ភូមិស្ងាត់មួយឲ្យឈឹងបាទភូមិទេណាភូមិស្ងាត់ឲ្យជ្រាបបាទទៅដល់វែកមើលមានបាយមានទឹកទេព្រោះវារត់យូរហើយអត់បាយក៏ហើយទឹកវាហេវហើយមានទេមានហើយលោកឲ្យបាយកកអំបិលប្រហុកឲ្យមានទេបើកមើលខ្វាំងអត់បើកមើលចាននេះអត់តទេអត់មានទេបើអត់ទេអញ្ចឹងម៉េចអស់សង្ឃឹមហើយមែនទេណាបាទដូច្នេះឃើញថាដល់ភូមិអ្នកស្រុកខាខំអបាទខំអថាកាន់បានអីហូបចុកយកជាកម្លាំងខ្លះក៏ប៉ុន្តែទៅបើកមើលអត់មានអីសោះស្ងាត់ឲ្យជ្រាបក៏ប៉ុន្តែបុរសម្នាក់ប្រាប់បាទណែភូមិស្ងាត់នេះណែអ្នកឯងតិចតែខំដេកបង្ងើយឃើញថាអស់មកដល់កន្លែងផ្ទះហើយអស់កម្លាំងពេកដាក់មកសលេតសិនសិនអីអត់បានទេតែអ្នកភូមិនឹងចោលវាមកណាហើយកាលណាមកអ្នកស្រុកវាកាប់អស់វាសម្លាប់អស់ហើយឥឡូវនេះឯងមកនៅនឹងតិចតែចោលមកដល់នឹងអោប៉ិតតែលើនឹងឯងអញ្ចឹងយើងភ័យទេបើសិនជាយើងវិញហីភ័យណាស់គឺថាត្រូវតែចេញអំពីភូមិនឹងឯងតាន់ចោលវាមិនតាន់មកដល់បាទចុះភូមិស្ងាត់នឹងស្អីភូមិស្ងាត់នឹងស្អីគឺអាយត្តនៈខាងក្នុងភ្នែកបាទភ្នែកនេះភ្នែកតិចច្មោះអណ្ដាតកាយចិត្តនឹងផ្ទះស្ងាត់ហើយយើងទៅរស់ស្អីនៅក្នុងភ្នែកនឹងឲ្យឃើញថាមានសារៈសំខាន់អីបាទរួមមានទេដូចជាបុរសនឹងឯងទៅឃើញចូលនៅក្នុងភូមិស្រុកស្ងាត់នឹងទៅរួមអំបិលណាមានទៅរួមប្រហុកឯណាមានបាយកកឯណាមានត្រីឆ្អើរឯណាមានវាអត់មានទេយ៉ាងណាយើងស្រាវជ្រាវនៅក្នុងចក្ខុនេះឲ្យមានស្អីដែលជាសារៈសំខាន់សម្រាប់យើងត្រូវការមិនមានទេដាប់បានទេទីនេះស្ដាប់បានទេការដែលយើងដឹងថាស្ងាត់សូននឹងឯងបាទដែលយើងត្រូវនឿយណាស់អំពីចក្ខុនឹងឯងដោយសារអីបាទដោយសារកាលណាយើងកំណត់ដឹងនៅចក្ខុហើយគឺប្រកបបាទគឺប្រកបជាយើងមិនឃើញថាចក្ខុនឹងឯងជារបស់សោះសូនជារបស់តួទោះតែហើយដល់បានទេទីណាដល់បានទេ
កាលណាយើងដឹងនៅចក្ខុតាមសេចក្តីពិតហើយប្រកបជាយើងបាទយើងប្រកបនៅសេចក្តីទួតទេនៅក្នុងចក្ខុសេចក្តីសោះសូននៅក្នុងចក្ខុនឹងឯងគ្មានសារៈមានក្លិនសារអីនៅក្នុងចក្ខុនឹងដូចជាភូមិស្រុកស្ងាត់ជ្រាបអញ្ចឹងដែរមានបាយទឹកបាយកកប្រហុកអំបិលអីទេណាទីណាហើយតើជ្រាបនឹងជ្រាបយ៉ាងម៉េចលោតើយើងឯងថាអេជ្រាបមិនជ្រាបទៅខ្ញុំល្វើយសងប់ខ្ញុំសម្រាប់មកផ្លេតសាច់ណាលោចោលមកព្រឹបតែម្ដងរត់គេចទៅណាមានតែងប់មែនទេទីណានឹងនៅពេលដែលងប់ជ្រប់បាទជាប់ចំពាក់នៅក្នុងចក្ខុចក្ខុវារមែងបៀតបៀននៅរូបមែនទេទីណាចក្ខុវារមែងបៀតបៀននៅរូបសោតវារមែងបៀតបៀននៅសំឡេងបាទច្រមុះនឹងឯងវារមែងបៀតបៀននៅក្លិនជីវហានឹងវារមែងបៀតបៀននៅរសតន្ត្រីទីណាកាយនឹងឯងវារមែងបៀតបៀនជាមួយនឹងផោតថាពៈការប៉ះត្រូវមេណោនេះឯងចិត្តនេះឯងវារមែងបៀតបៀននៅធម្មារម្មណ៍វាបៀតបៀនយ៉ាងម៉េចអ្នកភ្នែកនឹងណាវាបៀតបៀននៅរូបបាទវាសម្លឹងតែរូបនេះទេបានពេញចិត្តអារូបមិនចេះវាអត់ពេញវាអត់ពេញចិត្តទេត្រង់កន្លែងពេញចិត្តមិនពេញចិត្តនឹងឯងរូបនឹងឯងគឺជាចោលដាប់បានទេគឺអាយតនៈខាងក្រៅ6នឹងឯងគឺរូបសំឡេងក្លិនរសផោតថាពៈហើយនឹងធម្មារម្មណ៍គឺជាចោលហើយតន្តិទីណាស្ដាប់តន្តិនេះខ្ញុំព្រះអង្គលោកទ្រង់សម្ដែងអំពីមហាភូតរូប4ទេក៏ប៉ុន្តែព្រះអង្គសម្ដែងជ្រុលបាទឲ្យអស់បាទទាំងមហាភូតរូប4ក៏គួរឲ្យភ័យឧបាទានអខណ្ឌ5នេះរូបវេទនាសញ្ញាសង្ខារវិញ្ញាណនេះក៏គួរឲ្យភ័យជាសត្រូវហើយនន្តរិកៈសេចក្តីពេញចិត្តសេចក្តីរីករាយសេចក្តីភ្លើតភ្លើនទាំងអស់នេះឯងគឺជាពេជ្ជឃាតហើយបាទគួរឲ្យភ័យខ្លាំងខ្លាណាស់ភ្នែកត្រចៀកច្រមុះអណ្តាតកាយចិត្តនេះគឺជាភូមិសុខដ៏ស្ងាត់ទេសូនមិនមានស្អីនៅក្នុងនឹងយើងទៅរត់ទីពឹងនៅក្នុងនឹងអត់មានទេបាទដូចជាភូមិស្រុកដែលអត់បាទអត់អ្នកស្រុកដូចជាអត់បាយអត់ទឹកអត់អង្ករអត់អំបិលអត់ប្រហុកអីយ៉ាងនឹងឯងយ៉ាងណាចក្ខុភូមិស្ងាត់ចក្ខុភូមិស្ងាត់គឺត្រចៀកភូមិស្ងាត់គឺច្រមុះភូមិស្ងាត់គឺអណ្តាតភូមិស្ងាត់គឺកាយភូមិស្ងាត់គឺមគ្គណោចិត្តនេះឯងសោះសូន្យទតេមិនមានស្អីតលសោះទេដាប់បានទេក្រន្តតែកើតឡើងហើយដើម្បីបៀតបៀននៅរូបបាទនៅរូបនៅសំឡេងក្លិនរសផោតថាពៈនិងធម្មារម្មណ៍ដែលជាចោលចូលមកកាន់ស្រុកដើម្បីបំណងកັບនៅអ្នកស្រុកហើយនឹងជញ្ជូនទ្រពអ្នកស្រុកតែប្រប៉ុណ្ណឹងឯងស្ដាប់បានទេទីណានៅពេលដែលយើងបានឃើញនៅរូបអាយតនៈខាងក្នុងគប់ជាមួយនឹងអាយតនៈខាងក្រៅដាប់បានទេនៅពេលនោះយើងខឹងនៅពេលនោះយើងខឹងឬអអន់សពន់ជាមួយប៉ុណ្ណឹងសូមអនុមោទនី នៅពេលនោះយើងខឹងនៅពេលនោះយើងខឹងឬអអន់សពន់ជាមួយនឹងរូបនឹងតបតន្តទេឬក៏យើងមានសេចក្តីប្រាថ្នាពេញចិត្តនឹងរូបណាស់យើងចង់ឃើញណាស់តបបានទេនៅពេលនេះឲ្យត្រូវដឹងថារូបនឹងឯងបាទបាទវាកញ្ឆក់នៅកុសលធម៌របស់យើងវាប្លន់នៅកុសលធម៌របស់យើងដាប់បានទេមកពីអីថាមកពីខណៈនោះវាមានសេចក្តីវាមានអកុសលចិត្តកើតឡើងដោយការជាប់ជុំពាក់បាទដោយការស្រឡាញ់ដោយការពេញចិត្តឬក៏ថ្នាំងថ្នាក់ដោយតោសៈចិត្តតន្តិទេណាខណៈនោះជាអកុសលទេពេញចិត្តជាអកុសលទេ
ជាអកុសលទោសៈក៏ជាអកុសលអកុសលវាប្លន់នៅកុសលដូចជាចៅដែលវាចូលមកស្រុកផ្ទះភូមិស្រុកស្ងាត់ប្លន់នៅទ្រព្យសម្បត្តិកັບសម្លាប់នៅម្ចាស់ផ្ទះយ៉ាងណារូបដែលជាអាយតនៈខាងក្រៅប្លន់នៅកុសលធម៌នៃបុគ្គលដែលមិនបានធ្វើទុកក្នុងចិត្តដោយឧបាយនៃប្រាជ្ញាយ៉ាងនឹងឯងតន្តេទីនេះតន្តេស្ដាប់បានទេបាទដូច្នេះបុគ្គលនឹងឯងមានសេចក្តីភិតភ័យណាភិតភ័យនិងអសេរពឹសភិតភ័យនិងភិតភ័យនិងពេជ្ឈឃាតទាំង5ដែលជាឧបាទានខណ្ឌភិតភ័យជាមួយនឹងពេជ្ឈឃាតជាគម្រប6ដែលជានន្តរគៈឥឡូវភិតភ័យជាមួយនឹងចៅដែលមកផ្លន់អ្នកស្រុកផ្លន់សម្បត្តិអ្នកស្រុកស្កាប់សម្លាប់អ្នកស្រុកនៅភូមិស្ងាត់នឹងឯងភ័យទេណាដូច្នេះក៏រត់ទៅកាន់ទីផ្ដេសផ្ដាស់ហើយរហូតដល់ទល់ឃើញនៅអន្លង់មួយជ្រោះមួយធំធេងណាស់ទៀតណាជ្រៅណាស់ពន្លឹកណាស់ហើយជាអន្លង់មួយធំធេងដែលគ្មានទូកគ្មានក្បូនគ្មានស្ពានទេហើយដែលនៅខាងអាយនៃអន្លង់ឯណេះគឺរង្គៀសទៅដោយសេចក្តីភ័យសេចក្តីអន្តរាយហើយដែលត្រូវខាងនេះគឺជាទីខ្សែមជាទីខ្សាន្តតន្តេទីណាដូច្នេះបុរសនឹងឯងដែលភ័យនឹងអសេរពឹសផងភ័យនឹងពេជ្ឈឃាតទាំង5ផងភ័យនឹងបាទពេជ្ឈឃាតជាគម្រប6ផងភ័យនឹងចៅផងដូច្នេះឆ្លងឬក៏មិនឆ្លងឆ្លងហើយណាទៀតណាឆ្លងហើយក៏ប៉ុន្តែបានអីឆ្លងបើអត់ទូកបើវាអត់ក្បូនបើវាអត់ស្ពានគិតអីឆ្លងគេណាយ៉ាងណាប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រុសស្រីទាំងអស់ដែលអញ្ជើញមកសិក្សាស្ដាប់នៅព្រះសទ្ធម្មដែលជាអាវាតរបស់ព្រះសម្មាសម្ពុទ្ធក៏អញ្ចឹងដែរមកស្ដាប់ទៅស្កល់ដឹងច្បាស់ថាទោសរបស់មហាភូតរូបឃើញទោសរបស់ឧបាទានខណ្ឌ5ឃើញទោសរបស់នន្តរគៈសេចក្តីងប់ជ្រុបភ្លើតភ្លើនក្នុងរូបសម្លេងក្លិនរសផោតថពៈនិងធម្មាមេរំបាទបាទមានសេចក្តីតក់ស្លុតនិងអាយតនៈភ្នែកជាចមោះអណ្ដាតកាយចិត្តបាទនឹងឯងគឺជាអាយតនៈការកើតឡើងនៃអាយតនៈខាងក្នុង6គឺការកើតឡើងនៃសេចក្តីទុកមានសេចក្តីភ័យបាទភ័យនឹងអាយតនៈខាងក្រៅរូបសម្លេងក្លិនរសផោតថពៈនិងធម្មារំភ័យណាស់ដែលព្រះអង្គលោកប្រៀបធៀបនឹងពពួកនៃចៅដែលកាប់សម្លាប់អ្នកស្រុកប្រគុណម្ចាស់ភ័យលោកតាលោកយាយបងប្អូនប្រុសស្រីទាំងអស់មួយអលើខ្ញុំប្រកាសរណាខ្ញុំបាទជាអ្នកភ័យដូច្នេះតល់តែឆ្លងនៅអន្លង់តាបានទេតាកាមមោខៈអន្លង់គឺកាមតន្តេទេណាបាទភវខៈអន្លង់គឺភពបាទបាទតិដ្ឋោខៈអន្លង់គឺតិដ្ឋិអវិជ្ជោខៈអន្លង់គឺអវិជ្ជាប្រគុណម្ចាស់ត្រូវឆ្លងអន្លង់ហ្នឹងបាទប្រគុណម្ចាស់ត្រូវឆ្លងអន្លង់គឺកាមអន្លង់គឺភពអន្លង់គឺតិដ្ឋិអន្លង់គឺអវិជ្ជាមិនមែនតែឆ្លងអន្លង់ទៀន4ដែលដឹកនៅវេបន្តិចបន្តួចទៅបាទដែលថាយ៉ាងកេញណាយ៉ាងកេញអីឃើញដោតទៀនមួយកែមកមិនលង់នឹងទេនឹងគាត់ថាជានិមិត្តរូបដើម្បីសំគាល់ដល់ការពិចារណាក៏ប៉ុន្តែដែលឆ្លងពិតនោះគឺឆ្លងខណៈដែលកាមកើតឡើងតែក្តីពេញចិត្តនៅក្នុងរូបសេចក្តីពេញចិត្តនៅក្នុងសំឡេងត្រេកអរនៅក្នុងរសក្លិនផោតថាពៈនឹងឆ្លងត្រង់កន្លែងហ្នឹងឆ្លងនៅពេលដែលតិដ្ឋិមានការយល់ខុសបបោះអង្អែលនៅសេចក្តីយល់តែខុសបាទមានការប្រព្រឹត្តតែអំពើខុសហើយយល់ថាអំពើខុសនឹងឯងត្រូវ
ដល់បាទនេះឆ្លងខណៈនឹងបាទបាទនឹងដែលយើងថាស្ដាប់នៅធម៌ព្រះសម្មាសម្ពុទ្ធឆ្លងខណៈដែលមានសេចក្តីវង្វេងគឺអវិជ្ជាមិនបានដឹងច្បាស់នៅសភាពនៃសភាវៈរូបធម៌និងនាមធម៌សូម្បីតែការដឹងថាមេដាជាអ្នកមានគុណក៏អត់ដឹងដែរត្រូវឆ្លងកន្លែងហ្នឹងបាទសូម្បីតែឪពុកបង្កើតជាអ្នកមានគុណក៏អត់ដឹងដែរត្រូវឆ្លងត្រង់កន្លែងហ្នឹងសូម្បីតែការធ្វើទានក៏អត់ដឹងថាការឲ្យទាននឹងឯងរមែងមានផលក៏អត់ដឹងដែរឆ្លងត្រង់កន្លែងនឹងឯងដាប់តន្តេទីនេះស្ដាប់តន្តេនឹងយើងឆ្លងជាបណ្ដាយើងជាបណ្ដាអញ្ចឹងប្រគុណម្ចាស់គឺជាអ្នកភ័យលោកតាលោកយាយបងប្អូនប្រុសស្រីទាំងអស់គឺជាអ្នកភ័យកាលណាភ័យហើយត្រូវតែអន្លង់ប្រពន្ធណាក៏ត្រូវតែឆ្លងដែរណាទីណាព្រោះយល់ឃើញថាខាងត្រូវអាយនេះវារង្គៀសទៅដោយសេចក្តីអន្តរាយសេចក្តីភ័យអន្តរាយសម្បាប់ណាឯខាងត្រើយនេះគឺជាទីខ្សែមដូច្នេះបាទហក់ចូលទៅក្នុងទឹកទៅបាទអីកុំឲ្យហក់ទៅទាំងដៃទៅទេណាទីណាជ្រៅណាស់ណាទីណាហើយក៏ពើនៅក្នុងជ្រោះនោះវាតបាក់លើហើយដូច្នេះកុំតាន់ហក់ទៅបាទរៀបរួបយករោគសំភារៈសិនត្រូវគិតធ្វើអីឥឡូវគិតធ្វើអីធ្វើក្បោនណាបាទល្អអានមោទនេះហើយគិតធ្វើក្បោនហើយគិតធ្វើក្បោនហ្នឹងយកអីធ្វើក្បោនម៉េចបានយកអីធ្វើក្បូនអេកុំឲ្យតាន់ទៅរឿងនឹងអីបាទគិតអីយកអីធ្វើក្បូនដល់ឥឡូវមើលមេឈើណាងប់ងប់មើលស្វៅណាវាងប់ងប់បាទយកមកចងមកយកវើមកចងមកណាទីណាបាទរោគវើមករោគមេឈើមកបាទរោគដើមជែកមករោគស្អីមកស្មៅមកចងឲ្យទៅជាក្បូនទៅតាប់បាននេះទីណាចង់ឲ្យមុំមកណាទីណានឹងដំណើររបស់យើងដែលជាអ្នកភ័យយើងវាសំអញ្ចឹងវាសំត្រូវអញ្ចឹងក៏ប៉ុន្តែដែលយើងភ័យនៅក្នុងវត្តដាក់យើងសំធ្វើអីយើងសំធ្វើយ៉ាងម៉េចបាទនឹងយើងពិចារណាទៅណាទីណាក៏ប៉ុន្តែអ្នកភ័យដែលចំពោះអាសេរពឹសជាដើមនឹងឯងលោកខំស្រាវជ្រាវលោកខំប្រម៉ែប្រមូលហើយនៅស្មៅនៅកំតិចឈើមេឈើយកវើនឹងឯងចង់ឲ្យទៅជាក្បូនឡើងជីបាទឡើងជីក្បូនណាទីណាដល់ឡើងជីក្បូនក្បូនទៅទេអត់ទៅទេបាទទៅហ្មងបាទមានម៉ាស៊ីនណែណាបាទអត់ទៅទេណាទីណាបើចង់ឲ្យទៅដល់ល្មិចបាទដៃយើងទុកធ្វើអីទុកធ្វើអីបាទមិនក៏មិនខំអុំទៅមិនក៏មិនខំអុំទៅក៏កុំមិនខំចៅទៅអាចជើងអីនឹងឯងតធៈតដាល់ទៅដូចជាទៅទេក្បូននឹងបាទទៅលឿនទៅតិចអីក៏ប៉ុន្តែវាទៅសោះបាទណាទៅនឹងទៅឯណាទៅកាន់ត្រើយអញ្ចឹងឈ្មោះថាប្រគុណម្ចាស់លោកតាលោកយាយជាអ្នកទៅកាន់ត្រើយតាំងពីរោគនៅស្មៅកំតិចស្មៅកំតិចឈើរោគវើហើយទីនៅមានឈ្មោះនឹងហើយនៅមានឈ្មោះតាំងពីរោគស្មៅឥឡូវទីណាឈ្មោះថាគឺជាអ្នកទៅកាន់ត្រើយកំពុងតែដើររោគវើនឹងឯងឈ្មោះថាគឺជាអ្នកទៅកាន់ត្រើយហើយស្ដាប់បានទេក៏ប៉ុន្តែវាអត់តាន់ដល់ប៉ុណ្្នឹងឯងបាទស្ដាប់យល់ទេវិញស្ដាប់យល់ទេបាទខំតធៈខំតដោលទៅបាទនឹងប្រកបទៅដល់ត្រៃទីខ្សែមហើយដែលព្រះសម្មាសម្ពុទ្ធក្បូននឹងឯងបាទក្បូននឹងឯងអូត្រៃនេះត្រៃខាងអាយនេះឯងដែលព្រះសម្មាសម្ពុទ្ធឧបមាដូចជាសកាយៈបាទស្ដាប់បានទេតាគឺខ្លួននេះឯង
នោណាមួយណែបនិតជាមួយនឹងខ្លួនប្រកាន់នៅខ្លួនថាជាខ្លួនថាជារបស់ខ្លួនអ្នកនឹងប្រកាសជាអត់មានក្បូនទៅទេណាទីណាគឺនៅតែខាងត្រាយអាយដែលសបោទៅដោយសេចក្តីភ័យអន្តរាយប៉ុណ្ណឹងនឹងខាងត្រាយអាយប្រៀបដូចជាសកាយៈឯខាងត្រាយត្រាយនីយដែលជាទីខ្សែមនឹងឯងគឺព្រះនិព្វានចាប់តាំងទេទីណាចឹងយើងយល់សេចក្តីឧបមាហើយយើងខំគ្នាយើងនាំគ្នាធ្វើក្បូនណាទីណាគាត់តែក្បូននេះជិះរៀងរៀងខ្លួនទេណាបាទនឹងបាទឥឡូវយើងបានជិះហើយយើងចៅទៅបាទចៅអំទៅក្បូននឹងគឺអីក្បូននឹងគឺអីបាទបាទទៀនសិលនិយាយមួយម៉ាត់ទៅព្រះអង្គលោកទ្រង់សណ្ដែងគឺអរិយមគ្គមានអង្គ8ជាដំណើរដើរចេញអំពីសកាយតិធិទៅកាន់ព្រះនិព្វានឃើញទេដល់តែយើងស្ដាប់នៅអាវាទរបស់ព្រះអង្គសពអានថាខណៈដែលចម្រើនសតិរលឹកដឹងនៅសភាវៈដោយឃើញច្បាស់តាមសេចក្តីពិតរបស់សភាវៈខណៈនោះបាទខណៈនោះគឺមានការប្រកាន់ថាជាខ្លួនទេអត់ទេថាជាខ្លួនក៏មិនមែនថាជារបស់ខ្លួនក៏មិនមានដែរដាប់តន់ទេទីណានៅពេលនឹងគឺជាដំណើរចេញអំពីសកាយៈទៅកាន់ព្រះនិព្វានទេកាន់ណាទីណាទៅកាន់ព្រះនិព្វានណាចេញអំពីសកាយៈអញ្ចឹងបានត្រង់កន្លែងនឹងសូមប្រគល់ម្ចាស់លោកតាលោកយាយបងប្អូនប្រុសស្រីទាំងអស់មានសេចក្តីពិចារណាឃើញថាអរិយមគ្គជាដំណើរដើរចេញអំពីសកាយៈទៅកាន់ព្រះនិព្វានដាប់តន្តទេទីណាកាលណានៅតែប្រកាន់នៅសកាយៈទិដ្ឋិទេដូច្នេះគឺជាការនៅក្នុងត្រៃខាងអាយដែលសបោទៅដោយសេចក្តីអន្តរាយហើយមានតែអរិយមគ្គមានអង្គ8ទេជាដំណើរចេញបាទឃ្លាតបាទអំពីសកាយៈទៅកាន់ព្រះនិព្វានដោយពិតប្រាកដតន្តទេទីណាដោយអាស្រ័យដៃគឺសេចក្តីព្យាយាមនេះអាស្រ័យជើងធៈដដាល់គឺសេចក្តីព្យាយាមមិនមែនមិនចម្រើនអរិយមគ្គមានអង្គ8ជាក្បូនហ្នឹងអង្គុយនៅនឹងកញ្ញឹមហួយទៅមុខក៏វិលនៅនឹងហើយអត់ទៅទេត្រូវមានសេចក្តីព្យាយាមដៃទុកធ្វើអីជើងទុកធ្វើអីមិនក៏មិនដល់មិនក៏មិនអំទៅបាទធ្វើដំណើរទៅខំប្រឹងខ្លាំងខំប្រឹងខ្លាំងប្រកបជាលះដល់ស្ដាប់បាននេះទេណាពីព្រោះអីក្បូនយើងបែរមុខឆ្ពោះទៅរកព្រះនិព្វានគឺត្រូវខាងនីហើយដាប់តាន់ទេបាទនរណាមួយបានអាស្រ័យនៅក្បូននោះនរណាមួយតាំងនៅសេចក្តីព្យាយាមគឺដៃគឺជើងតធៈដដាល់ក្បូននឹងឲ្យមានល្បឿនទៅកាន់ត្រៃខាងនីទៅដល់ត្រៃនោះឯងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គលោកទ្រង់ហៅថាបុគ្គលនោះតថាគតហៅថាជាព្រាមដាប់តាន់ទេទៅដល់ព្រះនិព្វានអញ្ចឹងប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រុសស្រីទាំងអស់បាទត្រូវខំប្រឹងប្រែងបាទទៀមទានៅសភាពនៃបុគ្គលដែលឈ្មោះថាព្រាមដូចជាព្រះសម្មាសម្ពុទ្ធព្រះអង្គលោកសរសើរយ៉ាងនឹងឯងណាទីណាអញ្ចឹងយល់បានទេទីណាហើយសូមអនុមោទនាណាទីណាព្រះអង្គសាវកនៃព្រះសម្មាសម្ពុទ្ធទាំងអស់ដោយគោរពជ្រះថ្លាហើយនឹងសូមគោរពលោកគ្រូធម្មាចារ្យដែលមានសេចក្តីជ្រះថ្លាឲ្យខ្ញុំបាននិយាយចំពោះព្រះធម៌ហើយនឹងសូមប្រគុណម្ចាស់ញាតិញោមមានអាចារ្យស្រីក្នុងការស្ដាប់ព្រះធម៌ក្នុងថ្ងៃនេះដែលខ្ញុំកណាខ្ញុំបាទមិនបានមានការតាំងចិត្តឡើងមកធ្វើសំណួរដល់លោកគ្រូធម្មាចារ្យទេតែដោយសារមានព្រះអង្គមួយអង្គ
នៅវត្តសំសានព្រះអង្គស្នើព្រះអង្គស្នើឲ្យខ្ញុំបាទជួយឲ្យដូចព្រះអង្គថាអញ្ចឹងហោះថាដូចណែណែញោមដូចមិនទៅបានឡើងទៅភាសាធើទៀតទេហើយចំណាងកណាចង់សម្រាដែរគិតថាដល់លោកគ្រូអគ្គធម្មាចារ្យបុត្រវងមកអាចមានឡើងអីនិយាយអីខ្លះទៀតណាចឹងណាក៏ប៉ុន្តែដោយសំណូមពរព្រះអង្គម្ចាស់វត្តសំសានដែលនៅឆ្ងាយណាស់ដែរលោកមានសទ្ធាជ្រះថ្លាចង់ឲ្យដែលធ្លាប់ឃើញញោមអ៊ំប្រុសនេះឡើងដេញដោលអីសួរខ្លះខ្លះនោះក៏ខ្ញុំកណាខ្ញុំបាទក៏មានក្តីជ្រះថ្លានឹងឡើងមកដើម្បីនឹងសោតថាសោតទៅចောင်းនៅទីណាសោតថ្នាលោកគ្រូធម្មចារ្យដើម្បីលោកគ្រូធម្មចារ្យជួយដោះស្រាយតើធឿននឹងយ៉ាងម៉េចមិនមានឆ្ងាយអីពីបញ្ចខន្ធទេទៀតដែលលោកគ្រូមានប្រសាសន៍មិញថាវាជាបិជ្ជាខិតបញ្ចខន្ធនេះដូច្នេះខ្ញុំត្រូវរើសយកបញ្ចខន្ធនេះដែលលោកគ្រូអគ្គធម្មចារ្យតែងតែច្រាំឲ្យយល់នៅបញ្ចខន្ធដែលជាបិជ្ជាខិតនេះតើវាតំណាក់តំណងតកតួងនឹងអវ័យខ្លះទៀតក្រៅពីកទៅចូលបិជ្ជាខិតហ្នឹងហើយបើចឹងសូមធ្វើអត្ថាធិប្បាយថាបញ្ចខន្ធនេះណែវាមានស្អីទាំងអស់វាមាន5បើចឹងផ្ដើមពី1គឺរូបខន្ធថារូបមួយម៉ាត់ក៏បានតែបើយើងថែមឲ្យដល់រូបខន្ធទៅរូបខន្ធនេះបានដល់អីប្រាប់ថាបានដល់ណែរូបទេវបុត្រមេនេះវាប្លែកទៅហ្នឹងបែបដូចមុនដូចបែបញាតញោមមិនបានស្ដាប់រូបខន្ធនេះបានដល់ទេវបុត្រមេដែលជាហេតុនាំឲ្យកើតអវិជ្ជានេះលោកគ្រូលោកគ្រូយល់ហើយបានខ្ញុំមិនអីទេណាបើតន្តតតតបលលឹបលលប់អីបន្តិចប៉ុណ្ណឹងទេណាប៉ុន្តែអានឹងវាជាថ្ងៃនេះវាដូចជាញើបន្តិចបែបញើដូចតិចចូលបន្តិចតិចអានេះអីໃສតនហៈទេវាចូលមកវាធ្វើឲ្យញើបន្តិចណាទេបើចឹងរំលឹកឡើងវិញថារូបខន្ធនេះបានដល់ទេវបុត្រមេហើយជាហេតុនាំឲ្យកើតស្អីនាំឲ្យកើតខ្ញុំមិនបាច់សួរក៏បានទេនាំឲ្យកើតអវិជ្ជាប៉ណ្ណឹងទេណានៅទៀតឥឡូវដល់ទី1រូបខន្ធរួចហើយឥឡូវទី2ស្អីទេទី2គឺវេទនាខណ្ឌវេទនាខណ្ឌបានដល់ស្អីបានដល់កិលេសមេហើយវាជាហេតុនាំឲ្យកើតស្អីវាជាហេតុនាំឲ្យកើតតណ្ហាថាញាតិញោមចេះអស់ហើយអស់ហ្នឹងប៉ុន្តែថាធ្វើម៉េចបានខ្ញុំជើងឡើងមកហើយសំណូមពរព្រះអង្គវត្តសំសានបើចឹងបានទី2ហើយទី3ស្អី
សញ្ញាខណ្ឌបានដល់អីហ្នឹងបានដល់ខណ្ឌភមាអីខណ្ឌនេះវិធៈផងតែហ្នឹងអញ្ចឹងសញ្ញាខណ្ឌបានដល់អីបានដល់ខណ្ឌភមាហើយជាហេតុនាំឲ្យកើតអីជាហេតុនាំឲ្យកើតជាប់រនឹកតិចសិនជាហេតុនាំឲ្យកើតណែមើលណែអវិជ្ជាតណ្ហាឧបាទាននេះស្អីរំលឹកពីអវិជ្ជាមកជាហេតុនាំឲ្យកើតឧបាទានតែណាប្រកាន់មុំនោះឯងឥឡូវទី4បានទី4គឺសញ្ញារខណ្ឌបានដល់អីសូមជ្រាបថាបានដល់មជ្ឈមាជាហេតុនាំឲ្យកើតអីជាហេតុនាំនិយាយស្អីវាឡើងមកកំពុងកអានេះគេថាកំពុងធ្វើអញ្ចឹងគេថាបដាច់ខ្យល់ទៅទៅតាបតឹងអានេះខ្ញុំចាំពីលោកគ្រូមកទេទេលោកគ្រូថាថ្ងៃអាទិត្យមុនខ្ញុំនឹកខ្ញុំនឹកគុណដល់ព្រះពុទ្ធព្រះសង្ឃអីហ្នឹងដែលរឿងថាគេធ្វើអាចារ្យធ្វើថ្មីចង់សម្រាប់ច្បងហ្នឹងខ្ញុំធ្វើជាល្អាតលោអូលអត់មែនធ្វើទេអូខ្ញុំវាមានហេតុបច្ច័យល្អាតលោអូលចង់យំអីហ្នឹងលោកគ្រូប្រាប់មិត្តភ័ក្តិខ្ញុំកណាខ្ញុំបានហ្នឹងថាបើអ៊ំប្រោតដៃខ្យល់ទៅទៅតាបតឹងហើយពេលហ្នឹងហើយយ៉ាងណាមិញចឹងដែរទេណាខ្ញុំកំពុងញ៉ាញើផងអូវិចិត្រចូល83ផងមិនចឹងខ្ញុំដឹកឡើងវិញថាចង់ខារខាន់ហ្នឹងបានដល់អីទេណាមកបានដល់មិនជុមាគ្នានេះមិនស្រួលទេទេមិនជុមាណាមិនជាការស្រួលទេអើយអើយជាហេតុនាំឲ្យកើតអីជាហេតុនាំឲ្យកើតកម្មមែនទេចាអាមិនជុមានេះវាហេតុនាំឲ្យកើតកម្មឥឡូវដល់ទី5ហើយទេណាសុំស្ងាត់តិចអីខកហៅខន្តីសរជ្ជលោកគ្រូសັດប្រហែលរាត្រីខន្តីសរជ្ជស្ដាប់ហើយត្រង់ត្រាប់រយល់នេះធរនឹងណាទេណាមិនងាយបានស្ដាប់ទេទេនេះដូចជាខ្ញុំថាដូចជាប្លែកដែរសួរចំណិតដឹងហើយចំណិតដឹងកថាអូធរនឹងប្លែកខ្លាំងបានដែរអញ្ចឹងសូមអំប្រោះតទៅទៀតសញ្ញាខណ្ឌរួចហើយណាទេណាឥឡូវនេះដល់វិញ្ញាណខណ្ឌអីលោកញាតិញោមអាចឆ្លើយបានចំណិតឆ្លើយបានទេវិញ្ញាណខណ្ឌបានដល់អីមកបានសាធុសាធុហើយខ្ញុំនឹកលោកក្មួយប្រុសវិញ្ញាណខណ្ឌបានដល់អភិសង្ខារមីខ្ញុំតែនេះដូចឆ្ងល់ដែរណាអភិសង្ខារមីដូចឆ្លប់ប្រែមកថាជាកម្មចុះហេតុអីបានជាអភិសង្ខារមីហើយនឹងវិញ្ញាណខណ្ឌនឹងបានដល់ជាហេតុនាំឲ្យកើតស្អីកើតអាហារតើគ្រូណែអំលោកតាណែដូចយីអភិសង្ខារមីនេះមកយកទៅជាអាហារវិញព្រោះឆ្លប់លឺមកដោយអភិសង្ខាជាកម្មហ្នឹងទេណាអីមកជាមីក៏កម្មដែរហើយតែខ្ញុំអើយបើអញ្ចឹងសរុបចេះសរុបថាខណ្ឌ5ហើយនឹងស្អីណាតាំងពីទេវបុត្រតមីអីមកនោះវាជាគូគ្នានឹងវាជាហេតុនាំឲ្យកើតអវិជ្ជាតណ្ហាឧបាទានកម្មអាហារ5នេះជាហេតុនាំឲ្យកើតនឹងទៀតណាអើយនិយាយទៅបើកើតវាជាហេតុនាំឲ្យកើតនឹងតើយ៉ាងម៉េចសូមលោកគ្រូធម្មាចារ្យ
បរិយាយឲ្យបានក្បោះក្បាយឲ្យទៀនទៅដល់ប្រគុណម្ចាស់វត្តសំសានបានជាសំណូមពរឲ្យអំប្រុសឧបាននេះមកនឹងមើលចង់ដាច់ខ្យល់បាទបាទបាទអត់ចង់នឹងឆ្លើយបាទថាអត់ទាំងហើយក៏ប្រតិយើងយួរបុគ្គលនឹងឯងបាទបាទទេវបុត្រមានមកប្រៀបធៀបនឹងរូបខណ្ឌណាប់តន្តទេទីណារូបខណ្ឌបាទព្រះធិបនឹងក៏សំគូហើយពីព្រោះវាទេវបុត្រមាននឹងលោកមានរូបមិនអញ្ចឹងទេណាបាទបាទនឹងហើយក៏ប៉ុន្តែនោះវាជាបច្ច័យញ៉ាំងឲ្យអវិជ្ជាកើតឡើងនោះវាខៃវាអត់ចេញបាទបើនិយាយតែផ្ដោតមួយមួយនោះវាអត់ចេញទៅណាសោះបាទមានគូបាទបាទអញ្ចឹងមេរៈនឹងប្រើតែសម្លាប់សម្លាប់បាទប្រែថាសម្លាប់ហើយហើយរឿងមេនេះដែលប្រែថាសម្លាប់នឹងមេនឹងមិនបានដល់ត្រឹមតែទេវបុត្រមេនឹងមួយទេបាទការដែលសម្លាប់នឹងគឺសូម្បីតែបញ្ចខន្ធទាំងមូលនឹងឯងក៏ឈ្មោះថាសម្លាប់បាទរូបបាទសំឡេងក្លិនរសផោថាពៈក៏ឈ្មោះថាសម្លាប់គឺជាមេហើយបាទភ្នែកទៅជាចំោះអណ្ដាតកាយចិត្តនឹងឯងក៏ជាមេដែរណាទៀតណាបាទដូចជាយើងថាមេទាំង5ទាំងឯងបាទនឹងវាឃើញថាមេមាន5ដូចជាវាទៅជាមួយនឹងបាទបញ្ចខន្ធនឹងឯងទាំង5តន្តិទីនេះតន្តិបាទហើយដល់បាទជាបច្ច័យញ៉ាំងឲ្យអវិជ្ជាជាបច្ច័យញ៉ាំងឲ្យសង្ខារជាបច្ច័យញ៉ាំងឲ្យបាទតណ្ហាឧបាទានកម្មបាទឧបាទានកម្មភពក៏តែនៅទីពេលនេះលោកមិននិយាយពីរឿងសង្ខារទេលោកនិយាយពីរឿងអាហារបាទនឹងអាហារនឹងនេះវាសិតតែជាបច្ច័យញ៉ាំងឲ្យបញ្ញខណ្ឌកើតឡើងទាំងអស់បាទនឹងបើនិយាយសរុបទៅវាទៅអញ្ចឹងទេណាបើយកមួយមួយលំអិតមួយមួយខ្ញុំប្រកាសលោកណាខ្ញុំបាទបាទបកស្រាយមិនបានទេណាទៀតណាបើសិនតែនិយាយដោយសរុបបាទសរុបនៅក្នុងមេនឹងមានកិលេសមេជាដើមបាទគឺកិលេសនឹងឯងជាអ្នកសម្លាប់ខណ្ឌនឹងឯងជាអ្នកសម្លាប់សង្ខារមេកម្មនឹងឯងជាអ្នកសម្លាប់របស់យើងតាបានទេទៀតណាបាទនឹងជាអ្នកសម្លាប់ដោយពិតប្រកបហើយនឹងគឺសម្លាប់យ៉ាងម៉េចការដែលយើងធ្វើកម្មបាទយើងលើកយកមេមួយគឺសង្ខារខណ្ឌនឹងឯងអោះសង្ខារមេនឹងឯងយកមកលើកមកនិយាយជាឧទាហរណ៍មួយអ្នកនៅពេលដែលយើងធ្វើកម្មអ្វីណាមួយគឺបានន័យថាកម្មនឹងរមែងឲ្យផលទេឲ្យផលហើយពាក្យថាផលមួយម៉ាត់ឈ្មោះថាឧបបត្តិហើយជាការប្រព្រឹត្តទៅហើយគឺជាផលរបស់បច្ច័យហើយបើណានៅជាផលរបស់បច្ច័យទេដូចេះវាត្រូវតែរបស់អីដែលកើតអំពីបច្ច័យគឺសង្ខតធម៌មែនទេណាអ្វីដែលកើតអំពីបច្ច័យគឺបាទសង្ខារធម៌សង្កតធម៌ក្តីសង្ខារធម៌ក្តីផុតអំពីភពផុតអំពីខណ្ឌទេបានទេអញ្ចឹងបានថារឿងមេនេះសំដៅទៅលើខណ្ឌឲ្យតែមានការដឹកឲ្យតែមានការកើតឡើងអំពីបច្ច័យបាទត្រូវតែជាខណ្ឌនឹងតែម្ដងហើយកាលណាខណ្ឌហើយគឺជាមេតែម្ដងនឹងឯងដូចជានិយាយដោះស្រាយសរុបអញ្ចឹងបាទនឹងស្រួលយល់បាត់យល់ផ្ដោតមួយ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 ពិបាកគិតណាស់ពិបាកគិតនឹងដោះស្រាយហើយពិបាកស្ដាប់ទៀតពីព្រោះវាមិនដឹងថាកន្លែងណាមួយបាទកន្លែងណាមួយដែររូបនឹងឯងបាទជាបច្ច័យញ៉ាំងឲ្យអវិជ្ជាកើតឡើងបាទ
សពានេះទៀតណាហ្នឹងកាលណានឹងនិយាយបច្ច័យវាច្រើនណាស់មិនមែនរូបហ្នឹងវាជាបច្ច័យដល់ណាជាបច្ច័យដល់រូបជាបច្ច័យដល់នាមផងចិត្តនិងចេតៈចេតសិកផងដល់បានទេទៀតណាហ្នឹងដល់យើងរៀនបច្ច័យទៅហើយដល់ណាដោះស្រាយមួយមួយដោះស្រាយអត់ចេញបើនិយាយដោយសរុបអញ្ចឹងបានដូចជាសង្ខារមេអីជាដើមគឺកម្មដែលយើងធ្វើកុសលក្តីអកុសលក្តីគឺជាមេហើយមេត្រង់កន្លែងណាថាមេត្រង់កន្លែងញ៉ាំងភពក៏ឲ្យកើតឡើងនឹងឯងដូចជាយើងស្ដាប់នៅធម៌ជាកុសលទេជាកុសលទេជាកុសលជាកម្មទេជាកម្មបាទជាបច្ច័យញ៉ាំងឲ្យបដិសន្ធិនៅណានៅក្នុងណានៅក្នុងមនុស្សឬក៏ទេវតាភពទេនឹងជាភពហើយនោះអាត្រង់ភពនឹងឯងបាទដែលយើងសម្ដៅថាជាមេកាលណាភពកើតឡើងហើយជាតិកើតឡើងហើយមិនអញ្ចឹងទេណាជាតិកើតឡើងហើយចាស់ទេឈឺទេស្លាប់ទេសេចក្តីសោកទេអញ្ចឹងពិតហើយកម្មនេះគឺជាមេដោយពិតប្រកបដាប់តាន់ទេដាប់តាន់ទេទីណាបើនិយាយសរុបអញ្ចឹងបានទេទីណាលើកយកមួយឧទាហរណ៍អញ្ចឹងបានទេទីណាបានសាធុសាធុបើកំណត់យកមួយមួយដោះស្រាយអត់ចេញទេនៅដូចវាតេតវាតេតួងទៅដតេដតេទៀតណាទីណាបានបាទអភិសង្ខារមេនោះដែលធ្លាប់លើសង្ខារមេនឹងហើយហៅថាអភិសង្ខារមេក៏បានហៅថាសង្ខារមេក៏បានបាទសំដៅអភិសង្ខារមេក៏សំដៅថានៅក្នុងនឹងវាមានបាទវាមានបញ្ញាសង្ខាបញ្ញាភិសង្ខាតាបានទេអបញ្ញាភិសង្ខាអនិញ្ញាភិសង្ខាតាប៉ុណ្្នេះទីណាក៏ប៉ុន្តែទាំងអស់ហ្នឹងគឺជាអកុសលកម្មនិងកុសលកម្មគឺជាកម្មនៅក្នុងកាមាវចរៈកម្មនៅក្នុងរូបាវចរៈនិងកម្មនៅក្នុងអរូបាវចរៈក៏ប៉ុន្តែជាកម្មនៅតែញ៉ាំងវិបាកឲ្យកើតឡើងវិបាកនឹងឯងជាផលរបស់កម្មញ៉ាំងឲ្យភពកើតឡើងតាប៉ុណ្្នេះទីណាបដិសន្ធិអញ្ចឹងដូចជាកាលណាមានការបដិសន្ធិហើយរកថាឲ្យរួចអំពីភពរួចឲ្យពីបញ្ចខន្ធបានទេថាអត់បានទេកាលណាបញ្ចខន្ធកើតឡើងត្រូវតែចាស់ការប្រកបនៅបញ្ចខន្ធគឺការប្រកបនៅសេចក្តីទុក្ខនឹងព្រះអង្គលើកសម្ដែងនៅក្នុងសង្យុត្តនិកាយហើយការប្រកបនៅបញ្ចខន្ធគឺការប្រកបនៅការជឹះគឺជាការប្រកបនៅព្យាធិការប្រកបនៅបញ្ចខន្ធគឺការតាំងនៅចរិយាព្យាធិមរណៈអញ្ចឹងបើនិយាយថាខន្ធនឹងឯងគឺជាមេហើយតាប៉ានេះទេណាថាឲ្យឆៃខន្ធនឹងដែលខន្ធនឹងដែលថាកើតឡើងមកអាស្រ័យដោយសារអីថាអាស្រ័យដោយសារកម្មដែលប្រកបឡើងធ្វើរាល់ថ្ងៃនឹងដល់បាននេះទេណាអញ្ចឹងកម្មនឹងអភិសង្ខារនឹងក៏ជាមេដែរដល់បានទេអញ្ចឹងបានជាខ្ញុំថ្ងៃមុនខ្ញុំបញ្យល់ពីរឿងទិដ្ឋធម្មវេទនីយកម្មបាទឧបបច្ចវេទនីយកម្មនិងអបរាបរវេទនីយកម្មខ្ញុំបញ្ជាក់ត្រង់កន្លែងនឹងឯងថាការទទួលផលរងនៃរបស់កម្មដែលយើងបានធ្វើជាអកុសលកម្មក្តីជាកុសលកម្មក្តីបាទដូចជាទិដ្ឋធម្មវេទនីយកម្មដែលជាកម្មឲ្យផលនៅក្នុងបច្ចុប្បន្ននឹងវាអាចទៅជាអហោសិកម្មបានមិនអញ្ចឹងទេណាបាទដូចជាឧបបច្ចវេទនីយកម្មវាអាចឲ្យផលក្នុងជាតិបន្តហើយអហោសិកម្មបានមែនទេណាក៏ប៉ុន្តែចង់សួរថាអបរាបរវេទនីយកម្មវាអាចអហោសិកម្មបានទេថាអត់បានទេរហូតដល់ថ្ងៃបរិនិព្វានពេលដូចជាខ្ញុំលើកឧទាហរណ៍ដូចជាព្រះសម្មាសម្ពុទ្ធត្រូវទេវតាច្រានថ្មបាពុះពងព្រះលោហិតទាំងអស់នឹងមានផលរបស់កម្មមែនទេអបរាបរវេទនីយកម្មហើយបាទដូចជាព្រះអង្គទៅឈួនព្រះកេះបាទទៅឈួនព្រះកេះខ្លាំងណាស់ហើយនឹងគឺជាផលរបស់អបរាបរវេទនីយកម្មហើយតាំងពីកាលណាលេះ
លោកទៅមើលឃើញក្មេងនឹងទៅវិញចាត់ត្រីវារត់ត្រីហើយរីករាយនឹងការគេធ្វើប៉ុណ្ណឹងមិនបានទៅចាត់គេមិនបានទៅចាប់គេគាត់តែត្រេកអរនឹងគេធ្វើដូចទេគាត់តែប៉ុណ្ណឹងទៅជាអកុសលកម្មបាត់បាត់ហើយឃើញទេរហូតដល់ញ៉ាំងឲ្យវិបាកនេះនៅពេលដែលព្រះអង្គលោកបានសម្រេចជាព្រះសម្មាសម្ពុទ្ធនៅទទួលផលរងនៃអបរាបរវេនីយកម្មអង្គកាលនោះឲ្យលោកបញ្ឈួរនៅព្រះកេសដាប់តាន់ទេទេណាមិនងាយទេអបរាបរវេនីយកម្មឲ្យផលរហូតដល់ថ្ងៃបរិនិព្វានគឺទីបញ្ចប់មិនមានភពថ្មីកើតទៀតបានអស់ក៏ប៉ុន្តែបើវាមិនអស់អញ្ចឹងឲ្យខ្ញុំគិតធ្វើម៉េចបើនៅតែទទួលផលរបស់កម្មអញ្ចឹងខ្ជិលណាស់មើលទៅខំធ្វើកុសលក៏នៅពភុទទួលនៅអបរាបរៈវេទនីយកម្មឲ្យផលខំធ្វើប៉ុណ្ណាក៏អញ្ចឹងដូចជាខ្ជិលណាស់នឿយណាយណាបើព្រះអង្គលោកសំដែងអញ្ចឹងអត់ទេព្រះអង្គលោកសំដែងថាមានកម្មមួយបាទមានកម្មមួយលោកបច្ចៈឲ្យថាកាលនឹងខ្ញុំបច្ចៈឲ្យមានកម្មមួយដែលសัตว์លោកសន្សំហើយដើម្បីអហោសិកម្មហ្នឹងដល់បានទេទេណាដើម្បីអហោសិកម្មនេះអីថាបានទៅដល់ព្រះនិព្វានឲ្យឆាប់ឆាប់រហ័សពីព្រោះអបរាបរិនិយកម្មគឺត្រូវអហោសិកម្មត្រង់បរិនិព្វានដល់បានទេនៅណាជាអ្នកបរិនិព្វានគឺព្រះអរហន្តមិនអញ្ចឹងទេណាអញ្ចឹងមានកម្មមួយដើម្បីសន្សំឲ្យទៅភេទជាព្រះអរហន្តលឿនលឿនឡើងគឺវិបស្សនានិងសតិប្បដ្ឋាននឹងមានកម្មនឹងមួយដែលយើងត្រូវមានការប្រាថ្នាត្រូវការតាំងចិត្តបាទត្រូវធ្វើទុកចិត្តទុកដាក់ពីរឿងកុសលនឹងមួយដើម្បីញ៉ាំងឲ្យភេបជាពុទ្ធជនទៅជាអរិយបុគ្គលរហូតដល់ព្រះអរហន្តកាលណាព្រះអរហន្តនេះត្រូវតែដល់បរិនិព្វានកាលណាបរិនិព្វានអបរាបរវេទនីយកម្មឲ្យផលបានតទៀតទេនេះជាប់ត្រង់កន្លែងហ្នឹងដែលយើងរៀនព្រះធម៌ឲ្យយល់គឺយល់ត្រង់កន្លែងហ្នឹងបានជាប្រគល់ម្ចាស់លោកតាលោកយាយបងប្អូនប្រុសស្រីទាំងអស់យល់ក្នុងព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធខំប្រឹងសិក្សានៅព្រះអភិធម្មដែលព្រះអង្គលោកទ្រង់សម្ដែងបរមត្តធម៌សុទ្ធសិទ្ធដែលជាសភាវៈពិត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 បាទដើម្បីមកពិសោធន៍ដើម្បីមកប្រណិប័តក្នុងជីវិតប្រចាំថ្ងៃឲ្យឃើញដូចជាព្រះអង្គលោកទ្រង់សម្ដែងថារូបជារូបពិតនាមជានាមពិតតាមសេចក្តីពិតដើម្បីអីដើម្បីបាទជាដំណើរកំឡុងដើម្បីយើងចែកឆ្លងនៅអខៈនឹងឯងទាំង4ឲ្យរួចផុតទៅកាន់ត្រៃនីដែលជាទីក្សេមបានគឺបាទភាពជាព្រះអរិយបុគ្គលណាទីណាទៅបានដល់ព្រះនិព្វានបានណាទីណានឹងអាចដល់ទី1គឺយើងបរិនិព្វានប៉ុណ្ណឹងសូមអនុមោទនី